សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីជួបគ្នាហើយសាលីនិងស្ត្រីម៉ាឡេស៊ីបានជួបគ្នាសារជាថ្មីហើយពិតជារំភើបណាស់ទីបំផុតថុយសាលីនិងស្ត្រីម៉ាឡេស៊ីបានជួបគ្នាជាលើកទី2ហើយនៅមុននេះបន្តិចដែលបានធ្វើឲ្យមហាជនមួយចំនួនធំមានក្តីរំភើបចិត្តជំនួសដែលនេះគឺជាគោលបំណងធំបំផុតរបស់សាលីដែលប្អូនបានល្បីដល់ថ្ងៃនេះគឺដោយសារតែស្ត្រីរូបនេះឯងហើយសាលីក៏មានកម្រងផ្កានិងបាច់ផ្កាដ៏ស្រស់ស្អាតជូនដល់ស្ត្រីរូបនេះទុកជាការដឹងគុណដ៏ធំធេងមួយនេះប្រកបដោយទឹកមុខសប្បាយរីករាយហួសពីការស្មានស្ត្រីរូបនេះពិតជាមានចិត្តល្អណាស់ដែលសុខចិត្តចំណាយថវិកាផ្ទាល់ខ្លួនដើម្បីមកជួបមុខសាលីសាជាថ្មីពិតជាកម្ររកទឹកចិត្តបែបនេះណាស់ហើយស្ត្រីរូបនេះក៏មានបំណងនឹងទៅចែកអំណោយនៅកន្លែងផ្សេងទៀតផងដែរគួររំលឹកឡើងវិញផងដែរថាស្ត្រីម៉ាឡេស៊ីដែលមានឈ្មោះក្នុង Facebook ថា Venus GWC បានបង្ហោះវីដេអូសាលីចូលទៅក្នុង Facebook របស់ខ្លួនកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2018កន្លងទៅនេះរហូតដល់ថ្នាក់វីដេអូមួយនេះផ្ទុះខ្លាំងរហូតដល់ក្រៅប្រទេសយកទៅចុះផ្សាយស្ទើរតែមិនគួរឲ្យជឿចាគឺនៅពេលនេះប្អូនប្រុសសាលីគឺបានជួបនឹងស្ត្រីដែលជាជនជាតិម៉ាឡេស៊ីថតប្អូនប្រុសដែលបានល្បីមកដល់សពថ្ងៃនេះគឺគាត់មានអារម្មណ៍រំភើបមែនទែនដែលបានជួបនៅបងស្រីរូបនេះនេះគឺជាលើកទី2ហើយដែលប្អូនប្រុសបានជួបនឹងបងស្រីហើយអ្វីដែលយើងដឹងហើយនោះគឺថាការពីពេលថ្មីៗកន្លងទៅនេះប្អូនប្រុសសាលីបានធ្វើការនិយាយវីដេអូខលជាមួយនឹងបងស្រីហើយបងស្រីក៏បានសន្យាថានឹងមកជួបប្អូនប្រុសសាលីនៅក្នុងពេលខាងមុខនេះហើយពេលនេះដែរបងស្រីក៏បានធ្វើតាមសន្យាដោយហ៊ានចំណាយថវិកាផ្ទាល់ខ្លួនដើម្បីមកលេងសាលីដល់កម្ពុជាគាត់គឺពិតជាមានទឹកចិត្តល្អមែនទែនមិនត្រឹមតែមកជួបសាលីជាធម្មតានោះទេគឺគាត់ថែមទាំងមានបំណងនឹងធ្វើការចែកអំណោយដល់កន្លែងផ្សេងៗទៀតផងតាមរយៈរូបភាពនេះដែរយើងឃើញថាប្អូនប្រុសសាលីគឺទៅបានជួបនឹងបងស្រីដែលជាជនជាតិម៉ាឡេស៊ីនោះគឺនៅព្រលានយន្តហោះគឺទៅទទួលបងស្រីតែម្ដងដោយមានកម្រងផ្កាក៏ដូចជាបាច់ផ្កាយ៉ាងស្រស់ស្អាតជូនជាកាដូដល់បងស្រីផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់គ្រងគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា